កាមេរ៉ាទំហំយក្សនឹងបង្ហាញខ្លួនលើ Galaxy S10 ជាមួយនឹងបន្ទះ chip ដែលកំពុងស្ថិតនៅក្នុងដំណាក់កាលផលិតវានៅរងចាំតែពេលវេលាមកដល់ប៉ុណ្ណោះមុនពេលក្រុមហ៊ុន Samsung វាយប្រហារនៅក្នុងទីផ្សារទូរស័ព្ទចល័តហើយទូរស័ព្ទ Galaxy S10 មានសមត្ថភាពចាប់យករូបភាពដ៏ស្រស់ស្អាតដែលនាពេលបច្ចុប្បន្ននេះទីផ្សារនេះកំពុងត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុន Sony ក្រុមហ៊ុន Samsung បានបង្ហាញអំពីគំរូ sensor មួយគូដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលគំរូផលិតផលថ្មីនេះត្រូវបានប៉ោងថានឹងប្រើប្រាស់នៅលើ multi camera smartphone Sensor មួយមានទំហំ48 megapixel ជាប្រភេទ Isocell Bright GM1 និងមួយផ្សេងទៀតមានទំហំ32 megapixel ជាប្រភេទ Isocell Bright GD1 ផលិតផលថ្មីទាំងពីរនេះមាន pixel peak ត្រឹមតែ 0.8 micrometer ប៉ុណ្ណោះដែលអនុញ្ញាតឲ្យ Samsung អាចបំពាក់ resolution ដ៏អស្ចារ្យនៅក្នុងបន្ទះ chip ដែលមានទំហំតូចល្មមសម្រាប់ប្រើប្រាស់នៅលើ multi camera smartphone ដោយមិនផ្ដល់នូវរូបរាងដ៏ធំសម្បើមឡើយក្រុមហ៊ុន Samsung និយាយថា sensor ថ្មីនេះអាចនឹងដំណើរការឆ្ពោះទៅរកការផលិតនៅក្នុងត្រីមាសទី4នៅក្នុងឆ្នាំនេះសូមចូលទៅកាន់ Channel YouTube របស់យើងខ្ញុំនិងចុច Subscribe ព្រមទាំងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីៗបន្ថែមសូមអរគុណ